មកស្លៀកពាក់ តាលោក ខំប្រឹងធ្វើការពុំកាច់យកអីយកប្រពន្ធឲ្យដែរគេចង់បាន ស្អីគេ គេចង់បានប្តី អត់បានឡើយយកឡា វា វា ចេះទៅបាយកាច់ចូល មែនហ្នឹងឆ្ងល់លេងអីតាណា ចុះតាម អូយលេងអីតាណា តាមជួយ សាច់រឿងក្រៅឆាកថោមែនទេ អីវាលេងនេះអញ្ចឹង ចាំវាមកក្បាលខ្ញុំចាំម៉ែអញគុំអាយុអញឡើងអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនមើលសូមស្វាគមន៍មកកាន់អាហារដ្ឋានខ្មែរចូលណៃយេ ឥឡូវចាយប្រាំងដូចយើងឃើញហើយថាហាងយើងទូចមែនប៉ុន្តែភ្ញៀវចេញចូលច្រើនខ្លាំងណាស់ តែយាយតា អញ្ចឹងគួរតែយល់ជួយការងារចាយមើលចាយម្នាក់ឯងណារត់ទទួលភ្ញៀវណារត់ទៅលើកម្ហូបណារត់ទៅនេះទៅនោះហត់ទៅណា ម៉ែលឺអត់ បើពីរអ្នកឯងជួយការងារចាយឲ្យហាងចាយកាន់តែរីកចម្រើនតែកាន់តែរីកចម្រើនមានភ្ញៀវច្រើនសល់លុយច្រើនចង់បានអីក៏ចាយឲ្យដែរហើយពេលភ្ញៀវមកអញ្ចឹងនៅនោះពេលគេគាត់ភ្ញៀវមកអញ្ចឹងយើងស្ទុះទៅស្វាគមន៍ញញឹមញញែមណាជំរាបសួរបងបងអញ្ជើញមកម្នាក់នាំភ្ញៀវទៅរកកន្លែងអង្គុយណាឲ្យយើងឲ្យចេះមានដងណាពូយើងពូអ្នកជំនួញណាខ្លួនឯងគង់មករបៀបហើយបើថាភ្ញៀវគេអង្គុយភ្លាមនេះយើងឃើញ scan ណា scan QR ហ្នឹងណាអញ្ចឹងបើភ្ញៀវគេមកសួររកបងមានម្ហូបអីខ្លះពេលខ្លះយើងគិតអត់អស់ទេព្រោះហាងយើងមានម្ហូបខ្មែរច្រើនបងអញ្ជើញ scan QR យ៉ា scan ទៅបងនឹងឃើញមុខម៉នុយនៅក្នុងហ្នឹងតម្លៃក៏មានលើហ្នឹងយល់ទេមើលមើលមើលចរិតអញ្ចឹង អីចឹងនេះនេះ យើងចិត្តຕ້ອງស្ដាប់ចាយនិយាយតិចមើល ឆែមើលចែ ឥឡូវយល់អត់ វាផោមចេះទៅបាយកាច់ចូល មែនហ្នឹងណាឆ្ងល់លេងអីតាណា ចុះតាម អូយលេងអីតាណា តាមជួយ សាច់រឿងក្រៅឆាកថោមែនទេអើយអើញៀវអស់អូយប៉ុន្តែខ្ញុំថ្ងៃនេះខ្ញុំថតបានពីររឿងបងប្អូនទាំងអស់គ្នាខំខ្ញុំកំបាថ្ងៃហ្នឹងខ្ញុំសង្ស័យអារម្មណ៍មលាយស្អែកទួយមកទៅចឹងអីអត់ទេបងអូយ អូជួយ អាផោវិញចាប់គ្នាគ្នាអត់ផោទៅ អត់អស់ក្លិនផោទៅហ្មងចូលចូលសាច់រឿងយើងមកចូលសាច់រឿងយើងពេលវេលាជាមួយប្រាក់ឥឡូវចាយប្រាប់ឯងបើសិនជាហាងយើងរីកចម្រើនកុំថាឡើយស្អីអាតំចេញថ្មីពណ៌ទឹកក្រូចអាភ្នែក3ភ្នែក4ស្អីចង់បានអីក៏ចាយឲ្យបានដែរហើយចុះបើចាយវាមានតែទឹកចិត្តអាណិតប្អូនចង់ឲ្យប្អូនប៉ុន្តែហាងយើងអត់រីកចម្រើនមានលុយទិញអីឲ្យកើតយល់ទេពេលភ្ញៀវមកអញ្ជើញណែនាំភ្ញៀវនេះបង scan នេះ scan មកមុខម្ហូបយើងស្អីក៏មានដែរជួយណែនាំគាត់តម្លៃរបស់យើងសមរម្យទេយល់ទេ ចាអត់បាទ កាហ្វេដូចគ្នាការ promotion របស់យើងគេកំងកាហ្វេមួយប្រាប់ថាបងគ្រាន់តែបងឯងជួយ like ជួយ follow share ហាង page ហាងរបស់ខ្ញុំមួយទៅខ្ញុំនឹងថែមកាហ្វេមួយទៀតភ្ញៀវមកមានដែរចេះណែនាំគេមិនដឹងពីសេវាកម្មយើងមានស្អីខ្លះ ត្រូវចាត្រូវ យល់ទេ យល់ណែលឺអត់ ហើយខ្សិតមិនគ្រូមិនចាយនិយាយអត់មានតបអីជាមួយអញ្ចឹងហ៎ បងស្ដាប់ចែង បងស្ដាប់ហ៎ ចាអាបាទ ស្រួលបួនបន្តិច តាលោក ខំប្រឹងធ្វើការទៅចាំចាយទៅដឹងប៉ុនឲ្យម្នាក់មួយ អូយចឹងឡើងចៃ អើចែតែចែនិយាយមិនគឺអញ្ចឹងហើយបងស្រីធ្វើជាបងស្រីគេគឺធ្វើខ្លួនដូចជាម្ដាយដូចជាឪពុកដឹងពីចិត្តប្អូនចង់បានអីចេះខ្សិតទៅណាហើយ ប្រូចៃទៅ ខ្សិត ចៃ អឺហេមកទៅប្រកាច់អីនៅគេដើមដងហ្នឹង ហេ អត់បានមកជើងពីក្រោយលើអញអើយមកទៅអូអូនេះមើលហើយថៃទៅប្រកាច់គេហ្នឹងហ៎ ចៃពុកនិយាយសើហេ វាមិនមកឥឡូវវាមិនមកនិយាយនេះមើល វាមិនហ៎អញងាប់ដែរនេះពោះចាក់ឡើងហ៎លឺមើលវាកា វាមិនឥឡូវវាមិនមកតឹងទ្រូងងាប់ហើយនិយាយនេះទៅងាកទៅបាត់ឆឹងអញ្ចឹងដឹងនិយាយមិនទៅមិនទៅនេះ អញមកចែវិញឆែកខ្ញុំមក ខ្សិតអាខ្សិតអត់បានឡើយមកនេះលឿនមើលមកនិយាយគ្នាស្រួលមកឥឡូវមិនចង់បានអីគេនេះណាទៅលុកខ្សែភ្លើងឆក់បកាច់ខ្ញុំទៅអូបងម្នាក់ អូយវាយខ្ញុំចែចែវាយគេទីមើល អត់បានឡើយអញអើយ អានេះអាវគ្គជីតបុតហ្មងអា មកឥឡូវមកនេះមើលមកប្រាប់ចាយមកចង់បានអីគេ ជង្គង់ចែជង្គង់ ឥឡូវមិនបានអាចជួយការងារហាងមកចង់បានស្អីគេ មើលស្លៀកពាក់តាលុស្លៀកពាក់នេះបើភ្ញៀវចូលមកត្រូវកំងត្រូវកំងអីហ្នឹងគេលេងកំងហ្នឹងក្អួតហ្មងនេះ ខ្ញុំជួយមួយទេនិយាយស្ដាប់ហ្នឹងខ្ញុំ ខំប្រឹងធ្វើការពុបកាច់យកអីយកប្រពន្ធអត់ដែរគេចង់បាន ស្អីគេ គេចង់បានប្តី អត់បានទៅទេមានឲ្យដូចកបីសាច់ដុំប៉ុណ្ណានេះមកមិនចាប់បានប្តី ឯងចង់ប្តីវិញ ណាអូអានេះលេងយីមែន នៅលេងសើចមួយទៀត ចាតែមិនវាដែរជួយ អត់គុំតែអានេះដល់ទៅដកកៅដកស្លៀកបាត់ស្រួលខ្មាស់ភ្ញៀវគេចូលមកពេញហាងមកឡើងអង្គុយនៅស្រួលមកមក តែត្រឹមតែ អត់ទេអត់ទេមកអង្គុយនិយាយគ្នាស្រួលសិន វាឆោកលឹងលឹង ពីរនាក់អូអញដូចឆ្មានឹងកដោមកទេ រឿងបងឯងតែវាវាលេងនេះអញ្ចឹងហើយ ចាវាក្បាលចឹងចា អើយមែនមែនបងប្អូនពីរនាក់ឆ្ងល់ម៉ែហើយឪហេតុអីក៏គាត់ឆាប់ចែកឋានទៅទុកឲ្យខ្ញុំនេះនៅរិចរោមអីរិចរោម កាត់ចិត្តចែអើយ អាឆ្លើយ អូនកាត់ចិត្តចែ ហើយមកឯក្បាលបងយ៉ាងណា រឿងមកចោល អីគេឡើងគេ តែបងអញឯងជឿតែធ្វើឲ្យ មកមកមក ក្បាលអីមកគេអីគេមក អត់បានម្នាក់មកកែងហើយចាប់មកពីអ្នកនេះឥឡូវអង្គុយចុះ នឹងពួននេះឯងគាត់ឯងទិញសាត់បុកបងនឹងទេឯង ហែង ចាប់ឯងហ្នឹង ហែងទៀតហែង អង្គុយខ្សិតអង្គុយ មកឆ្លើយចឹង អាថៃនៅស្ងៀម អត់ខ្ញុំមិនត្រូវខ្ញុំមិនត្រូវចា ចាសាត់ឯងឌឺដែរ ឥឡូវនៅស្ងៀមស្ដាប់ចាស្ដាប់ចាអត់ណា ចា ឥឡូវចង់បានអីក៏ចាឲ្យណាសុំតែមួយយ៉ាងទេជួយមើលថែរក្សាភ្ញៀវនៅក្នុងហាងពេលភ្ញៀវចូលមកយើងចាត់ទុកដាក់ជាមួយគេឮអត់ ចា ពេលចារវល់កិច្ចការងារឃើញចាធ្វើអីជួយធ្វើហ្នឹងមិនមែនដើរមើលឃើញតែភ្នែកឲ្យហួសទៅបាត់ទេយល់ទេ មកតាម ពេលចាជូតតុកជូតអីឃើញប្រឡាក់ចឹងមកជួយជូតចាមកឃើញអីសម្រាមអីពេញហ្នឹងមកជួយបោសទៅយល់ទេ ចាខ្ញុំកាត់តិចចូលអាការងារហ្នឹងតែខ្ញុំទៅអានេះអត់ទេ ហើយទៅពីរនាក់ហ្នឹងណាគេធ្វើហ្នឹងបានលុយឯង ចាអាសាឆែកកាមេរ៉ាទៀតចា អូកាមេរ៉ាដាក់ពេញហ្នឹងខ្ញុំឆែកតោះចាប់ដើមធ្វើការភ្ញៀវចូលពេញហាងហើយ ត្រូវខ្លួនឯងនោះឯង ម៉ែអញគុំអាយុអញឡើងអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនមើលអញទ្រាំអាហ្នឹងយូរអាហ្នឹងមើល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  ឯងឈួរទេឯង ម៉ែឯងចង់មែនឡើយ ចុះឯងចង់វិញ ណែគុំអាយុណា អាពីរនេះអត់បានទាំងពីរនាក់ឡើយធ្វើការលឿន លើណាឯង អាសិតអាថៃអើយហើយចុះគ្នាចេញហើយមិនកំប្រុងមកគ្នារៀបចំនេះមើលនៅសកេសកាអញ្ចឹងងាប់ហ៎ ចាអូចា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 ទៅខ្ញុំទៅ ឥឡូវលើកអានេះ ទៅខ្ញុំទៅខ្ញុំទៅខ្ញុំទៅ អូចា អូចា អូការងារអស់ហ្នឹង ការងារចាចាបាត់អីអត់បាត់ចា អូផៃអានេះសើទឹកអាហ្នឹងទៅទឹកមានទឹកអញ្ចឹងឲ្យភ្ញៀវគេអង្គុយគេល្អងាប់អាហ្នឹងយើងជូតវាស្អាតស្អាត អូចាអូងាប់ ឥឡូវក្រោយគេជូតឲ្យស្អាតចឹងហ៎ អានេះមុនមែន ទៅជួយធ្វើគ្នាទៅហើយឆ្ងល់ចុះអាការងារនេះមិនធ្វើអូនហ៎ហ៎អញអើយដល់ប្អូនវាមានកំណើតវាចេះគិតអញ្ចឹងទៅឯងវាធូរទ្រូងបន្តិច អូ អូអញ្ចឹងដូចផ្លេចអើភៀវគេកក់មកហូបកំងឯងអើយមិនទាន់ប្រាប់អាអូនអូនអើយអូនចុះវានៅក្នុងគ្នានៅហ្នឹងតើណាអស់ហើយអូនអើយអាខ្សិតតែអាខ្សិតងាប់ហើយអូពាក់សពុតអញអេ អូ ស្អីហ្នឹងពាក់រ៉ូបទៀតអញនឹងនិយាយពីណាទៅណាទេហើយមិនឃើញកំពុងតែធ្វើការហើយមិនដែរអញ្ចឹងហើយវាចូលមកឃើញអញ្ចឹងមិនទៅល្អមើលណាស់ហើយពាក់រ៉ូបពាក់អីលើកជើងណាចងាងនៅតុកនេះ ចារត់តុកហត់ពេករៀបចំមិញហត់ហើយរៀបខ្ញុំមិញអាថៃវាបងគេគ្មានមើលការងារខុសត្រូវអីទេតែខ្ញុំនឹងរត់តែឯងចា អូ ខ្ញុំជាប្អូន មករៀបអីគេខ្លះ អាជូតតុកមិញទឹកក៏នៅតែនឹងអានោះស្អីស្អីស្អីនៅនឹងទាំងអស់រៀបអីគេខ្លះមកមកមើលរៀបអីគេខ្លះហើយអាថៃទៅណាអាថៃហ៎ អាថៃវាអត់មានមើលការងារខុសត្រូវវាសោះអានឹងថា ស្អីស្អីគេនេះអានេះអីគេមិញ មកអូងាប់ហើយព្រះហើយភ្លីទ្រូងខ្ញុំហើយព្រះព្រះព្រះ វាមិន ងាប់ហើយ អូអាថៃ អូយ អាថៃ ងាប់ហើយ អាបងអូនអាមានកំណើតហើយមើលនេះនំនេះរៀបអីមិនអុយអញអត់បាក់ឡើយហើយមិននំនេះរៀបចំនេះមិននៅនឹងអណ្ដែតតែណា អាសិនវាថាវារៀបតែបង ហឺហើយមិនប្រចាំគ្នា វាថាវាធ្វើមិញ ខ្ញុំឲ្យមិនហាងសកេសកាទាំងអស់មិនចឹងណែមើលកដាស់មកអីមិនថាឲ្យមកឲ្យមិននៅពេញនឹងទាំងអស់ចឹងអត់មានបោតមានរៀបទេហ៎ ចាំអត់វាថាវាធ្វើទាំងអស់ឲ្យវាដេក អញអស់គ្នាអាថៃអាថៃងាប់អាថៃអញអាសិតមកវិញឆាប់អញអើយឲ្យលឿនមកវិញឲ្យលឿនអញសម្រាប់តែមកផ្លែត Sorry, sorry. អាថៃមកវិញឲ្យលឿនឲ្យលឿនថ្ងៃហ្នឹងឲ្យស៊ីបាយឯងមកឲ្យឆាប់ เดี๋ยวเลยเดี๋ยวเลยเดี๋ยวเลยจ้าจ้าจ้า បងប្អូនទាំងអស់គ្នាពេញពេញមួយថ្ងៃគឺមុខរបស់ខ្ញុំណា make up តាំងពីព្រឹករហូតដល់យប់ជាពិសេសមុខរបស់ខ្ញុំត្រូវពលឺថ្ងៃត្រូវដីហុយត្រូវមេឃភ្លៀងក៏មានដែរអញ្ចឹងកាលណាដែលមុខរបស់យើង make up ផងយើងប្រើលេការពារកម្ដៅថ្ងៃផងត្រូវមេឃក្ដៅត្រូវដីហុយត្រូវមេឃភ្លៀងគឺធ្វើឲ្យយើងនឹងឡើងคล้ายទៅជាមុនគេហៅថាមុនក្បាលខ្មៅឬក៏មុនកប់មុនខ្សាច់នឹងជាមិនផុតទេប៉ុន្តែសម្រាប់ខ្ញុំស្បែកមុខរបស់ខ្ញុំនៅតែទន់ស្អាតអាឡូងដោយបងប្អូនទាំងអស់គ្នាបានឃើញព្រោះតែខ្ញុំប្រើជាមួយនឹងសលេជូតមុខដាហ្ស៊ូនសលេជូតមុខដាហ្ស៊ូននេះបងប្អូនទាំងអស់គ្នាគឺជារីមុខ make up ដ៏ពូកែខ្លាំងមែនទែននៅពេលដែលយើង make up មុខរបស់យើងត្រូវពន្លឺថ្ងៃត្រូវដីហុយត្រូវមេឃភ្លៀងគឺធ្វើឲ្យស្បែកមុខរបស់យើងហ្នឹងងាយនឹងកើតមុនផ្ទុះមុនសាច់មុនកប់ផ្សេងផ្សេងពេលដែលយើងបានជួបជាមួយនឹងសលេជូតមុខដាហ្ស៊ូនហើយបញ្ហាទាំងអស់ហ្នឹងគឺព្យាបាលបានយ៉ាងល្អខ្លាំងមែនទែនជាពិសេសបងបងបុរសបងបងនារីដែលមានបញ្ហាស្បែកមុខឡើងប្រហោងធំធំណាជួបជាមួយនឹងសលេដាហ្ស៊ូននេះហើយធ្វើឲ្យស្បែកមុខបងឡើងតឹងរឹបណែនដូចជាស្បែកមុខកូនក្មេងអញ្ចឹង make up ពេញមួយថ្ងៃប្រើលេការពារកម្ដៅថ្ងៃអីក៏ដោយដែរយើងមិនអាចប្រើតែសាប៊ូលាងមុខទៅគឺជ្រះស្អាតទេត្រូវតែលាងនិងជូតមុខជាមួយនឹងសលេជូតមុខដាហ្ស៊ូនបងប្អូនទាំងអស់គ្នាអាចប្រើបានទាំងបុរសនិងនារីគ្មានជាតិកាត់គ្មានជាតិបកទោះបីជាបងប្អូនទាំងអស់គ្នាមានបញ្ហាស្បែកឆាប់អាឡែស៊ីក៏ដោយក៏នៅតែអាចជួបជាមួយនឹងសលេជូតមុខដាហ្ស៊ូនបានដែរព្រោះថាសលេជូតមុខដាហ្ស៊ូនណាគ្មានជាតិកាត់គ្មានជាតិគីមីទេគឺមានតែជាតិសេរ៉ូមវីតាមីនជួយបំប៉នលើស្បែកមុខយើងឲ្យកាន់តែរលោងរលាស់ស្អាតខ្លាំងគឺកាន់តែជួយធ្វើឲ្យស្បែកមុខរបស់យើងណាឡើងទន់ស្អាតសរលោងដូចស្បែកមុខកូនក្មេងអញ្ចឹងអាចរកទិញបាននៅតាម account page ដែលខ្ញុំដាក់នៅក្នុងវីដេអូនេះបាយបាយ។